សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះ HR និង Legal Department សូមបង្ហាញអំពី guideline សម្រាប់ការឆែកសុខភាពសម្រាប់បុគ្គលិកក្រុមហ៊ុនយើងទាំងអស់គ្នាចំណុចទី1ក៏ជាចំណុចសំខាន់អ្នកទាំងអស់គ្នាត្រូវតែធ្វើគឺមិនត្រូវបរិភោគអាហារឬភេសជ្ជៈណាមួយលើកលែងតែទឹកសុទ្ធមុនពេលពិនិត្យសុខភាពនោះទេចំណុចទី2គឺអ្នកទាំងអស់គ្នាមិនត្រូវពិសាគ្រឿងស្រវឹងមុនពេលពិនិត្យសុខភាពមួយថ្ងៃជាដាច់ខាតដើម្បីឲ្យលទ្ធផលដែលចេញមកនោះគឺមានភាពត្រឹមត្រូវចំណុចបន្ទាប់នោះគឺនៅពេលទៅពិនិត្យសុខភាពអ្នកទាំងអស់គ្នាត្រូវភ្ជាប់មកជាមួយនៅអត្តសញ្ញាណប័ណ្ណឬកាតបុគ្គលិកដើម្បីបញ្ជាក់ថាអ្នកទាំងអស់គ្នាគឺជាបុគ្គលិករបស់ក្រុមហ៊ុន G.I Services ចំណុចទី4គឺនៅពេលដល់មន្ទីរពេទ្យអ្នកទាំងអស់គ្នាសូមចូលទៅកាន់កន្លែងទទួលភ្ញៀវរួចហុចកាតបុគ្គលិកឬអត្តសញ្ញាណប័ណ្ណទៅឲ្យបុគ្គលិកនៅមន្ទីរពេទ្យដើម្បីពិនិត្យមើលឈ្មោះនិងធ្វើតាមការណែនាំរបស់បុគ្គលិករបស់មន្ទីរពេទ្យចំណុចទី5ក៏ដូចជាចំណុចបញ្ចប់គឺអ្នកទាំងអស់គ្នាត្រូវតែរងចាំទទួលលទ្ធផលក្រោយពេលពិនិត្យសុខភាពរួចនិងស្ដាប់តាមការបញ្យល់ណែនាំរបស់វិជ្ជបញ្ជាជាចុងក្រោយជូនពរឲ្យបុគ្គលិកក្រុមហ៊ុន G.I Services ទាំងអស់មានសុខភាពល្អដើម្បីអនុវត្តការងារទទួលបានលទ្ធផលល្អទាំងអស់គ្នាសូមអរគុណ